ថ្ងៃនេះលោកតកែងបានទូរស័ព្ទមកប្រាប់យើងថាគេមានមនុស្សយន្តថ្មីដែលចង់យកមលួយយើងប៉ុន្តែមេគេណាត់មេនៅកន្លែងណាដែរនៅកន្លែងចាស់យើងហ្នឹងអូហើយនេះថ្ងៃរៀបចំលុយហើយហ្នឹងអាអូមិនភ័យមេរឿងលុយខ្ញុំរៀបចំទុកលុយឆាហ្នឹងអាល្អចឹងតាំងទៅគេជុំអានសិតសោះហ្នឹងអូមេមេកាត់សងកាត់យូរវែងទៅដឹងអាអូចាំអាចតាមឯងអាមកជិះទៅអ្នកជំនួយការឯងណារៀបចំមនុស្សយន្តណាហើយណៃចាមេខ្ញុំមករៀបចំមនុស្សយន្តហើយអីមេអឺហើយឯងណាបានឆែកគ្រឿងម៉ាស៊ីនរបស់មនុស្សយន្តហើយណៃចាមេខ្ញុំមកបានឆែកគ្រឿងម៉ាស៊ីនរបស់មនុស្សយន្តហើយហើយអត់មានបញ្ហាអីទេមេប៉ុន្តែយើងមិនទាន់អស់ចិត្តទេឯងណាសាក់ឆែកម្ដងទៀតមើលបាទមេអូខេមេគ្មានបញ្ហាទេខ្ញុំមកមិនធ្វើឲ្យមេខកងងឡើយអឺឡើយព្រោះអីយើងណាយកមនុស្សយន្តនឹងទៅណាលក់ឲ្យលោកតកែស្វិតកុំឲ្យមានបញ្ហា FL 192មានតំណែងគ្រប់ប្រភេទតម្លៃសមរម្យឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រាល់តំណែងដែលមិនពេញចិត្តអាចបដូរវិញបានចាំអីទៀតទាញយក FL 192ឥឡូវនេះបាទមេអញ្ចឹងហ្នឹងតែឥឡូវមកហើយមេបាទបាទឆាប់បានទៅមុខមនុស្សយន្តឆាប់បានទៅមុខមនុស្សយន្តមេលោកតកែងូយូមេទីគេធ្វើស៊ីយ៉ាងទៅអេអាអាយភ័យភ័យមេលោកតកែងូតែគាត់ថាមកគាត់មកហើយកុំមកខ្វល់ពាក្យសន្យាទេអាយចាំតិចមើលអូអូអាពីរអ្នកនេះនេះអាគាត់មកដល់ហ្មងលោកតកែខ្ញុំមកបានមកដល់សហការរីរីសហការរីរីលោកតកែនិយាយចឹងឯណាមនុយនលោកតកែថាណាស់នាំឲ្យខ្ញុំមកអូលោកតកែនេះគឺជាមនុយនមនុស្សយន្តហ្នឹងអាចជួយកាងងារបានហើយអាចធ្វើសរសៃឲ្យលោកតកែទៀតចរណារស់រវើកដូចមនុស្សអញ្ចឹងបើដូចមកលោកតកែមែនណាលោកតកែសាក់ធ្វើតេឲ្យខ្ញុំមើលតិចមើលណាជំនួយការឯងណាសាក់ធ្វើតេមនុស្សយន្តឲ្យលោកតកែមើលមើលទទួលបញ្ជាមកមនុស្សយន្តឆាប់សួស្តីលោកតកែភ្លាមសួស្តីលោកតកែមនុស្សយន្តឆាប់ជិះរៀងឲ្យលោកតកែស្ដាប់ភ្លាមបងម៉ែនីណែម៉ែនីណែរូបអូនស្អាតតែបងមនុស្សយន្តឆាប់រំឲ្យលោកតកែមើលភ្លាមឡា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 វ៉ាវយើបេះលោកតកែខ្ញុំពេញចិត្តបានលោកតកែខ្ញុំមកមិនឲ្យលោកតកែខកបំណងទេខ្ញុំមករៀបចំឲ្យលោកតកែមកសែតមកបាទហើយលោកតកែមិនបាច់ចាំភ័យព្រួយឬលុយទេខ្ញុំហ៎បានឲ្យកូនចៅខ្ញុំហ៎រៀបចំហើយអាកូនចៅបាទលោកតកែលោកតកែងុំហ៎បាទបាទបាទហើយលោកតកែប៉ុណ្ណឹងគ្រប់គ្រាន់ហើយមកអីឯងប៉ុណ្ណឹងគ្រប់គ្រាន់ហើយបាទអូលុយគាត់បាទមេចាំយកណាលោកតកែបាទលោកតកែចង់ប្រើការមនុស្សយន្តអីហ៎លោកតកែអាចជិះកង់តាក់ខាងក្រោយបានវានឹងដំណើរការតាមលោកតកែត្រូវការឯងយើងដឹងហើយតោះយើងឆាប់ទៅបាទម៉ែខ្ញុំមកមើលតើលោកតកែស្វិតតោះមានលុយច្រើនដល់ហើយមិនអើលោកតកែស្វិតមានលុយច្រើនយ៉ាងម៉េច
ព្រោះគាត់តាជាអ្នកវិនិយោគទុនដ៏ធំនៅតំបន់នេះហើយអែនតាពីខំប្រឹងផលិតមនុស្សយន្តឲ្យបានច្រើនទៅដើម្បីលក់ឲ្យលោកតការស្វិតម៉េយើងណាចាំឲ្យផលិតមនុស្សយន្តពួកអីទៀតម៉េមិនព្រមធ្វើនំអន្សាយមុំទៅធ្វើនំអន្សាយមកយាយម៉េយើងណាអាចបញ្ជាមនុស្សយន្តយើងឲ្យទៅគម្រាមសម្រាប់លោកតការស្វិតដើម្បីចម្រិតយកលុយបានតើហើយពួកអែនតាពីអាចធ្វើបានអត់មេខ្ញុំអាចធ្វើបានខ្ញុំជាអ្នកបង្កើតវាមករឿងអីគឺថាខ្ញុំមិនអាចបញ្ជាវាបានហ្នឹងហើយមេខ្ញុំតាំងពីគឺជាអ្នកបញ្ជាសាស្ត្រដ៏ខ្លាំងរឿងអីខ្ញុំតាំងពីនេះធ្វើរឿងនេះមិនបានបើឯងធ្វើគម្រោងការនេះបានសម្រេចណាយើងណានឹងឲ្យលុយឯងទៀតកណ្ដាលបាទមេចាំមើលថាខ្ញុំអាចធ្វើរឿងនេះបានអត់អឺយើងណាទុកចិត្តលុយឯងតាំងពីហើយបាទមេណាមីមេទិញមនុស្សយន្តនេះមកមិនខកបំណងទេដឹងតែល្អប៉ុន្តែមេខ្ញុំមើលមុខយូរយូរទៅដូចចាប់អារម្មណ៍នេះចែកខ្ញុំមួយមកឲ្យមេមួយអានេះចែកចែកហ្វ្រីហ្វ្រីមកអញទិញមកអត់ទាំងលុយមកកណោឯងចង់សុំស្អីអានេះវើយអើយមេមេឯងទិញម្ដងទាំងពីរមេឯងអប់មួយអានោះឲ្យខ្ញុំអប់មួយពីនេះអាម៉ៅមកមិនហើយហើយឯងចង់អត់ស្អីដែរណូមេឆ្កែក្រុមទេអញឲ្យមិនទៅអត់ទៅមកអប់អីមនុស្សយន្តឯងខំទិញអស់លុយអានេះអាមួយឆ្កែមួយមនុស្សមេអីកុំនិយាយច្រើនអញទៅបន្ទប់ទឹកផ្លែតមើលតុកតាញស្រួលកុំឲ្យប្លាក់ដីកុំអីហើយកុំប៉ះពោះឯងបាទមេបាទជើញមេអើយមេយើងច្រអក្រក់មែនណាគាត់យកមនុស្សយន្តមួយដេកអោបទៅហើយឲ្យមនុស្សយន្តមួយទៀតឲ្យយើងដេកអោបមកវាផុតបាត់ហ្នឹងមែនតើគាត់យកមួយយើងយកមួយដាក់ពីរនាក់មិនស្រួលអើវាមិនស្រួលតែមេយើងកំរិះណាអើយប៉ុន្តែអញដូចឈប់ពោះនេះអេអានេះអញមកដែរអញចង់ទៅបន្ទប់ទឹកដែរបើអញចង់ទៅបន្ទប់ទឹកដែរពីណានៅមើលមនុស្សយន្តនេះអើយឯងទៅភ័យមើលមនុស្សយន្តនឹងຕົកនឹងហើយមានពីណាលួចអើមើលតាទៅទៅទៅទឹកលឿនអូយវីដេអូនេះនាំមកជូនដោយអល192អល192គឺជាកម្មវិធីតែងតំណែងគ្រប់ប្រភេទរាប់លានមុខតាមអនឡាញឈានមកគេក្នុងប្រទេសកម្ពុជាវ៉ាវពូជាពិសេសមែនបងប្អូនជាមួយនឹងការបញ្ចុះតម្លៃពិសេសជាច្រើននឹងការដឹកជញ្ជូនដល់ផ្ទះគ្រប់ទីកន្លែង25ខេត្តក្រុងវ៉ាវលុយអត់បងប្អូនហើយបងប្អូនមានដឹងអត់អ្វីដែលកាន់តែពិសេសជាងនឹងទៅទៀតរាល់ការចំណាយទាំងអស់គឺជាការសន្សំពិន្ទុចូលរួមចាប់យករង្វាន់ជារៀងរាល់ថ្ងៃដើម្បីមានឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់តែម្ដងវ៉ាវពិសេសមែនណាបងប្អូនហើយបងប្អូនណានឹងចាំធ្វើអីទៀតប្រញាប់ទាញយកនឹងប្រើប្រាស់កម្មវិធី192ឥឡូវនេះអូស្អីស្អាតមកក៏ឈើឆ្មងឆ្មងចឹងហ៎រត់ទៅសួរសិនបងបងតាំងឡើយបងចាំបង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 មកចាស់ហាត់លើបងបងមកឡើងស្មៅឈើឡើងថ្មងហាត់ដល់លើគ្រឿងមួយក៏ណាបិញបាទមេមនុស្សយន្តហ្នឹងអាពេលយើងទិញមកយកតមកសាក់ទេឥឡូវឯងសាក់ធ្វើឲ្យវារំអញមើលតិចណាបាទមេតោះចាកា1 2 3ទិនមនុស្សយន្តឯងឆាប់រំឲ្យមើលយើងមើលព្រាមហ្នឹងហើយឡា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 មែនណាជំនួយកាត់ទាំងពីរឯងឆាប់កំចាប់វាទៅព្រោះអីវាមើលទៅកំពុងតែសប្បាយជាមួយមនុស្សយន្តឯងបាទមីធ្វើឲ្យជិះរៀងឯងស្ដាប់ដងមកបាទទៅជិះមីទឹកតូកតាឯងឆាប់ជិះរៀងមើលយើងមើលព្រាមហើយ
តុក្កតាអត់ជ្រៀងអាចជួយខោអានអប់នេះកន្លែងចុចហ៎រួយតើមើលហើយកាត់អីនោះឆាប់ចេញទៅឆាប់ចេញទៅមកមកដេញខ្ញុំវិញខំតិចអស់ទាំងលើទាំងលើដេញចេញមិនដឹងហើយមកចេញទីម៉ាស៊ីនរបស់ខ្ញុំកំពុងតែអេររមានអ្នកបញ្ជាជុំជុំអ្នកបញ្ជាអ្នកគេបញ្ជាអូយអូយអូយជុំលើអូយជុំអូយមកកុំនៅយន់ហ្នឹងលេងចំបាច់កោឈឺឈឺមកអាយ៉ូមកយីអូយអត់មនុស្សយន់ហ្នឹងមានអ្នកព្យាមទៅមិនដឹងជីមានអ្នកព្យាមពួកយើដឹងតែស្លាប់ហើយយើងកុំដឹងណាថ្ងៃនេះពួកឯងនឹងស្លាប់ថ្ងៃយើងនឹងសម្លាប់ពួកឯងទាំងអស់គ្នាចូលទៅអុយមកមនុស្សយន់នេះចូលសម្លាប់យើងមិនមិនដើមមកយ៉ាអអអឯងធ្វើកាក់បានល្អណាស់ឯងឆាប់បញ្ជាមនុស្សយន់ណាឲ្យច្បាច់កលួតតកែស្វិតបន្តទៀតទៅទទួលជាមិនអឺមកមកមិនមើលអុយមួយអុយមកនេះអុយអាយ៉ាអូអុយអុយមិនក៏ឯងធ្វើចឹងដាក់យើងហើយពីណាគេអ្នកបញ្ជាឯងយោគឺជាយើងហាតាមកាប់ពិតអាលោកតកែងួយទៅអីនេះយើងបានទៅមនុស្សយន្តឯងហើយតើហើយមិនក៏ឯងធ្វើនេះឲ្យយើងតើពួកឯងទាំងអស់គ្នាចង់បាននេះទៀតហឹមសួរថាត្រូវការអីហ៎យើងត្រូវការលុយបើឯងមិនចង់ស្លាប់ហ៎អស់លុយយើងមកអូអូមិនមិនណាមិនតាមកាប់ពិតលោកតកែងួបងប្រុសយើងសោះអាលោកតកែងួអាថោកទៀតឯងឲ្យលុយយើងឬក៏មកឲ្យមេមិនបាញ់និយាយច្រើនទេបាញ់ជាមនុស្សយន់ឲ្យវាយវិខែមកអឺឯងចាប់កៅបាត់មេកុំកុំអូយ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 លេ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 យើងទៅយើងយើងប្រងឲ្យហើយអូយអូយលេយើងយ៉ាអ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 ាតាចាប់ទៅបាទតោះជិះមីចាំចាប់តាទៅមកភ្លាមទីបំផុតយើងចាញ់បោវាមែនអីនេះមីមិនទៅបើយើងចាញ់បោគេអីយើងមានលុយមកពីណាចាយទៅអញធ្វើមិនមានតែណាសុំទៀងគេហ្នឹងអីអូយរបៀបទិញយកកម្មវិធីនឹងចុះឈ្មោះ FL 192ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search VPL 192ចុចប៊ូតុង Download ចូលទៅកាន់ FL 192បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសម្ងាត់របស់អ្នកជាការស្រេចទិញយកនឹងប្រើប្រាស់ FL 192ឥឡូវនេះ